មិនធម្មតានោះទេរដ្ឋប្រមូលចំណូលបានច្រៀង15លានដុល្លារពីជីវកម្មរករករាយមាសរបស់ក្រុមហ៊ុន Renaissance នៅទឹកដីខេត្តមណ្ឌលគិរីស្វាគមន៍ប្រិយមិត្តវិលមកកាននាទីបរមីនជាតិនិងអន្តរជាតិថ្មីថ្មីពី Channel YouTube <coughs> របស់យើងខ្ញុំបើសិនជាប្រិយមិត្តពេញចិត្តនឹងការផលិតជាវីដេអូសូមកុំភ្លេចចុច Like Share ឬ <Sans> ក៏ Subscribe <Sans> ម្ន <Sans> ាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តបន្តទៅទៀតនៅក្នុងដៃប្រចាំ month រដ្ឋាភិបាលកម្ពុជាប្រមូលចំណូលបានប្រមាណជាង15លានដុល្លារពីអាជីវកម្មរករករាយមាសរបស់ក្រុមហ៊ុន Ray Ne Song នៅតំបន់អូខ្វៅខេត្តមណ្ឌលគិរីគិតមកដល់ពេលនេះការរករករាយមាសរបស់ក្រុមហ៊ុន Ray Ne Song ផលរបស់បានប្រមាណ5300គីឡូក្រាមដែលក្នុងនោះផ្ដាល់ចំណូលជាសួយសារអាករដល់រដ្ឋចំនួន8លានដុល្លារនិងពន្ធដារចំនួន6.5លានដុល្លារនេះបាទតាមការបញ្ជាក់របស់ ಮಂತ್ರಿ នៃអគ្គនាយកដ្ឋានទ្របសម្បត្តិរដ្ឋនិងចំណូលមិនមែនសារពើពន្ធរបស់ក្រសួងកសិកម្មនិងហេដ្ឋារចនាសម្ព័ន្ធ ಮಂತ್ರಿ បានបញ្ជាក់ថាបច្ចុប្បន្ននេះ មានក្រុមហ៊ុន7ដែលទទួលបានអាជ្ញាប័ណ្ណរុករករាយមាស2រដ្ឋាភិបាលកម្ពុជាដោយបានរុករករាយមាសនៅខេត្តចំនួន4រួមមានខេត្តមណ្ឌលកិរីរតនកិរីបាត់ដំបងនិងព្រះវិហារលោកបានបន្តទេថាក្រុមហ៊ុនដាល់ដំណើរការអាជីវកម្មរុករករាយមាសល្អជាងគេគឺក្រុមហ៊ុន Renaissance របស់អូស្ត្រាលីដែលមានទីតាំងនៅខេត្តមណ្ឌលកិរីដែលឡាយក្រុមហ៊ុនសេងដែលកំពុងធ្វើអាជីវកម្មបានផលិតបាន អាចទូចប៉ុណ្ណោះដោយសារតែកត្តាការរីករាលដាលនៃជំងឺកូវីដ -19 គូជំរាបជូនផងដែរថាក្រុមហ៊ុន Renaissance ba Mineral Cambodia Co. ba សំតុខ Cambodia LTD គឺជាក្រុមហ៊ុនទីមួយដែលជាក្រុមហ៊ុនខ្នាតអន្តរជាតិបានចាប់ផ្ដើមផលិតមាសជាលើកដំបូងនៅក្នុងប្រទេសកម្ពុជាក្រុមហ៊ុននេះបានចាប់ផ្ដើមសម្ពោធដាក់ឲ្យដំណើរការផ្លូវការជាការរដ្ឋានអាជីវកម្ម នឹងរោងចក្រចំរាញ់រាយមាសក្នុងតំបន់អូខ្មៅស្រុកកៅសីមាខេត្តមណ្ឌលគិរីរបស់ខ្លួននៅថ្ងៃទី21ខែមិថុនាឆ្នាំ2021អញ្ចឹងប្រិយមិត្តណាបាទគ្រាន់តែមកប្រៅនេះបាទផលុតមាសបាន5ជើង5តោនបាទ5300គីឡូក្រាមមិនធម្មតាទេប្រិយមិត្តណាបាទណាគីឡូគីឡូថ្លឹងជីងណាបាទមែនទិចទេ អញ្ចឹងយើងសង្ឃឹមថាបាទនឹងមានការរករកឃើញបន្តទៀតដើម្បីជួយថវិការជាតិយកមកអភិវឌ្ឍប្រទេសជាតិយើងបន្តទៀតប្រិយមិត្តឃើញស្랍ហើយបាទបើយើងទទួលបានថវិការច្រើនយើងយកមកដូចជាការអភិវឌ្ឍផ្លូវថ្នល់បាទការសាងសង់ស្ពាននៃជាដើមហ្នឹងបាទគឺសត្វតែយកថវិការអញ្ចឹងមកមកធ្វើការកសាងនៃយើងសង្ឃឹមហើយសង្ឃឹមតិច ពេលប្រទេសកម្ពុជាយើងបាទទឹកដីសវណ្ដភូមិនោះព្រៃមិននោះបាទត្រង់ណាក៏មានតម្លាយដែរបាទទឹកដីកម្ពុជាត្រង់ណាក៏មានតម្លាយដែរអញ្ចឹងបងប្អូនទាំងអស់គ្នាតេតតងបានតំណព័រមៀននេះព្រៃមិនចូលរួមបញ្ចិញមតិយុបល់បានបញ្ញៈមួយផងហើយបើសិនជាលើកទៅលើនោះបាទត្រូវខុសដោយប្រការណាមួយនោះក៏សោមខន្ធតេភិក្ខុ បាទពេញចិត្តនៅការផលិតជាវីដេអូសូមកុំភ្លេចចុច Like ជាវឬក៏ Subscribe ម្នាក់មួយផងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជាបន្តបំទាមទៅទៀតនៅក្នុងឆានែលជីចុងក្រោយសូមជម្រាបលា